សូមអញ្ជើញលោកអ្នកនាងចុច លោកបែជាអំពាវនាវឲ្យអ្នកតាមខេត្តផ្អាកធ្វើដំណើរចូលមកទីក្រុងភ្នំពេញដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19បានប្រកាសអាសន្នជាបន្តបន្ទាប់អំពីភាពធ្ងន់ធ្ងរនឹងគ្រោះថ្នាក់នៃការរីករាលដាលនៃជំងឺនេះការប្រកាសអាសន្ននេះលោកធ្វើកាន់តែសន្ធាប់នៅក្នុងរយៈពេល 3 ថ្ងៃចុងក្រោយនេះពលគឺចាប់តាំងតែពីលោកប្រកាសអំពីការផ្ទុះរីករាលដាលនៃជំងឺនៅក្នុងសហគមន៍កាលពីថ្ងៃទី 20 ខែកុម្ភៈនោះ នៅក្នុងសារជាសម្លេងរបស់លោកហ៊ុនសែនកាលពីថ្ងៃទី 28 ខែកុម្ភៈដែលលោកបានណែនាំឲ្យប្រព័ន្ធឃោសនារបស់លោកផ្សព្វផ្សាយឲ្យបានទូលំទូលាយនោះលោកហ៊ុនសែនហៅការផ្ទុះរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងសហគមន៍កាលពីថ្ងៃទី 20 ខែកុម្ភៈនោះថាជាព្រឹត្តិការណ៍ធំនិងស្មុគស្មាញជាងពេលណាៗទាំងអស់អាចនិយាយបានថាពេលនេះលំបាកជាងព្រឹត្តិការណ៍ 3 វិជ្ជការនិងលំបាកជាងព្រឹត្តិការណ៍ 28 វិជ្ជការ ទៅទៀតព្រោះយើងឃើញពលលឺខ្លះប៉ុន្តែនៅទីងងឹតក៏នៅមានច្រើនដែលយើងមិនទាន់អាចរកឃើញទាំងលើកនេះផងកម្ពុជាជួបព្រឹត្តិការណ៍ឆ្លងជំងឺនៅក្នុងសហគមន៍ចំនួន 3 លើកទៅហើយលើកទី1កើតឡើងកាលពីថ្ងៃទី 3 ខែវិច្ឆិកាឆ្នាំ 2020 នៅពេលដែលលោកហ៊ុនសែននិងមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញបំពានគោលការណ៍ក្រសួងសុខាភិបាលដោយធ្វើបដិសន្ធារកិច្ចទទួលរដ្ឋមន្ត្រីការបរទេសហុងគ្រីដោយនាំគ្នាមិនបាច់ពាក់ម៉ាស់ លើកទី 2កាត់ឡើងនៅថ្ងៃទី 28 ខែវិច្ឆិកាដែរនៅពេលដែលមន្ត្រីជាន់ខ្ពស់នៃអគ្គនាយកដ្ឋានពន្ធនាគារនិងក្រុមគ្រួសារបានឆ្លងជំងឺនេះនិងឆ្លងរាលដាលដល់ប្រជាពលរដ្ឋជាច្រើនអ្នកផ្សេងទៀតបើទោះបីជាលោកហ៊ុនសែនថាព្រឹត្តិការណ៍សហគមន៍លើកមុនៗនោះមិនធំនឹងលំបាកដោយព្រឹត្តិការណ៍សហគមន៍លើកនេះលើកនេះក៏មិនខុសពីលើកមុនៗដែរលោកមិនហ៊ានខ្វាត់ពិធីរៀបអាពាហ៍ពិពាហ៍ដែលជាទូទៅមានមន
ំពាវនាវឲ្យប្រជាពលរដ្ឋនៅក្នុងក្រុងភ្នំពេញទាំងអស់កុំចេញទៅក្រៅផ្ទះដើម្បីជៀសវាងនៅការឆ្លងរីករាលដាលនៃជំងឺនេះមួយយ៉ាងវិញទៀតបើទោះបីជាលោកមិនប្រកាសបិទការធ្វើដំណើរឆ្លងខេត្តលោកហ៊ុនសែនស្នើឲ្យប្រជាពលរដ្ឋផ្អាកការធ្វើដំណើរពីខេត្តចូលទីក្រុងភ្នំពេញមួយរយៈសិនហើយសម្រាប់ប្រជាពលរដ្ឋដែលនៅតាមបណ្ដាខេត្តប្រសិនបើអាចពន្យាបានក្នុងការធ្វើដំណើរមកកាន់ទីក្រុងភ្នំពេញក៏សូមពន្យាសិនដើម្បីទុកឱកាសឲ្យរាជធានីភ្នំពេញដោះស្រាយបញ្ហានេះជៀសវាងការកកកុញស្ទះចរាចរណ៍ដែលនោះក៏ជាមូលហេតុមួយក្នុងចំណោមមូលហេតុនៃការចម្លងពីគ្នាទៅគ្នាផងដែរកន្លងមកមិនដែលមានសេចក្តីរាយការណ៍ណាមួយរបស់ក្រសួងសុខាភិបាលឬក៏ស្ថាប័នពាក់ព័ន្ធថាបញ្ហាស្ទះចរាចរណ៍ជាមូលហេតុមួយនៅក្នុងចំណោមមូលហេតុនៃការចម្លងជំងឺ COVID-19 នោះទេអាស៊ីសេរីបានសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអាវ៉ាន់ឌីនដែរក៏ប៉ុន្តែមិនទាន់ទទួលបានការឆ្លើយតបនៅឡើយបើទោះបីជាយ៉ាងនេះក្តីជាទូទៅប្រជាពលរដ្ឋខ្មែររងការរិះគន់ថាមិនសូវយកចិត្តទុកដាក់នៅក្នុងការអនុវត្តវិធានការរបស់ក្រសួងសុខាភិបាលដូចជាការមិនពាក់ម៉ាស់ពេលចេញទៅទីសាធារណៈនិងមិនរក្សាគម្លាតសុវត្ថិភាពជាដើមកាលពីដំបូងលោកហ៊ុនសែនក៏ធ្លាប់គាំទ្រការមិនពាក់ម៉ាស់នេះដែរ
លោកធ្លាប់ព្រមានបណ្ដឹងអ្នកកសាតចេញពីសាលសន្និសីទប្រសិនបើហ៊ានពាក់ម៉ាស់ថែមទៀតផងលោកថាខ្លាមិនខ្លាចនាំគ្នាទៅខ្លាចអាចខ្លាក៏ប៉ុន្តែលោកហ៊ុនសែនដែលមានរហស្សនាមថាជាបរិសង្ហាដើរបញ្ច្រាស់ទិសកាលពីថ្ងៃទី22ខែកុម្ភៈចាត់ទុកការពាក់ម៉ាស់ថាមានសារៈសំខាន់ខ្លាំងក្នុងការបង្ការជំងឺ COVID-19 នេះខ្ញុំសូមអោយអាយដាមអភិបាលរាជធានីភ្នំពេញបន្តការចែកម៉ាស់ឲ្យប្រជាពលរដ្ឋរបស់យើងអ្នកក្រីក្រដែលនៅតាមផ្សារលក់ដូរនៅទីកន្លែងការងារមួយចំនួនទៀតដែលកត់ខ្វះម៉ាស់ប៉ុន្តែសម្រាប់អ្នកដែលមានម៉ាស់ហើយនោះធ្វើដំណើរតាមផ្លូវចាំបាច់ត្រូវពាក់ម៉ាស់សូមមេត្តាគិតគូរអំពីសុវត្ថិភាពនិងសុខភាពផ្ទាល់របស់បងប្អូនដោយចាប់ផ្ដើមពីមនុស្សម្នាក់ម្នាក់ម៉ាស់គឺជាវិធីដែលងាយក្នុងការដោះស្រាយបញ្ហាស្របពេលជាមួយគ្នានេះក្រសួងអប់រំឯណោះបានចេញប្រកាសឲ្យបិទសាលារដ្ឋនិងឯកជនទាំងអស់នៅភ្នំពេញនិងខេត្តកណ្ដាលរយៈពេល2សប្ដាហ៍គិតចាប់ពីថ្ងៃទី22ខែកុម្ភៈដើម្បីជៀសវាងការចម្លងជំងឺ COVID-19 ចូលក្នុងសាលារៀននិងការរីករាលដាលនៅក្នុងសហគមន៍ទ្រង់ទ្រាយធំលោកហ៊ុនសែនបានបញ្ជាក់បន្ថែមនៅក្នុងសារកាលពីថ្ងៃទី22ខែកុម្ភៈដោយមិនរងចាំឲ្យក្រសួងសុខាភិបាលជាអ្នកប្រកាសថាលទ្ធផលធ្វើតេស្តលើអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍លើកទី3នេះបង្ហាញថាមានមនុស្ស13នាក់បន្ថែមទៀតមានផ្ទុកជំងឺ COVID-19 នេះបើដោយការអះអាងរបស់លោកហ៊ុនសែនមែនចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈកើនឡើងដល់ជាង91នាក់ដែលភាគច្រើនគឺជាជនជាតិចិនខ្ញុំបាទមួងណារ៉េត Virtual Assis រៃប្រធានី Washington បាទពាក់ព័ន្ធនឹងស្ថានភាពជំងឺ COVID-19 នេះដែរនិងស្ថានភាពប្រជាពលរដ្ឋខ្មែរដែលធ្វើការនៅក្នុងប្រទេសថៃនៅវិញអាញាធរថៃបន្តចាប់បញ្ជូនពលរដ្ឋខ្មែររាប់រយនាក់ឲ្យត្រឡប់មកកម្ពុជាវិញតាមច្រករបៀងព្រំដែនក្នុងខេត្តបន្ទាយមានជ័យខណៈប្រទេសទាំងពីរកំពុងរឹតបន្តឹងនៅតំបន់ព្រំដែនដើម្បីទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 មន្ត្រីអង្គការសង្គមស៊ីវិលយល់ថាពលរដ្ឋត្រឡប់មកដល់កម្ពុជានៅក្នុងអំឡុងពេលនេះអាចនឹងជួបការលំបាកប្រសិនបើរដ្ឋាភិបាលមិនជួយរកការងារឲ្យពួកគាត់ធ្វើនោះទេបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ាអំពីព័ត៌មាននេះដូចតទៅអាជ្ញាធរខ្មែរបានបញ្ជូនពលករទាំងនោះទៅធ្វើចតឡីស័កភ្លាមៗបន្ទាប់ពីអាជ្ញាធរថៃបានបញ្ជូនពួកគាត់មកដល់ព្រំដែនកម្ពុជាស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកផ្នែកការពារព្រំដែនលោកអ៊ុំសុផលប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី22កុម្ភៈថាអាជ្ញាធរថៃបានបញ្ជូនពលករខ្មែរជាង200នាក់ប្រកលឲ្យអាជ្ញាធរកម្ពុជាតាមច្រករបៀងព្រំដែនក្នុងខុំអូ3ជាន់និងច្រករបៀងព្រំដែននៅក្នុងស្រុកម៉ាឡៃនៅព្រឹកថ្ងៃទី22កុម្ភៈបន្ថែមពីនេះលោកបញ្ជាក់ថាពលករមិនអាចលួចចូលមកកម្ពុជាដោយមិនបានធ្វើចតឡីស័កចំនួន14ថ្ងៃក្នុងពេលនេះបានឡើយពីដល់ទៅនេះតែបងពីដល់ទៅចាក់លុយសាក់នៅតាមកដាលមកខែតអស់អត់ឡងដល់មកគេយកមកយកមកគេទុកទុកគេយកមកអញ្ញាធរខេត្តបន្ទាយមានជ័យធ្វើមណ្ឌលចតឡីស័កសម្រាប់ដាក់ពលករត្រឡប់មកពីប្រទេសថៃនៅតាមស្រុកជាប់ព្រំដែននិងនៅក្រុងស្រីសុភ័ណ្ឌមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបន្ទាយមានជ័យលោកសុំចន្ទគាយល់ថាមូលហេតុដែលពលករត្រឡប់មកកម្ពុជាក្នុងអំឡុងពេលមានការរាតត្បាតជំងឺ COVID-19 នេះដោយសារតែពួកគាត់មានជីវភាពខ្វះខាតបណ្ដាលមកពីអត់ការងារធ្វើជាច្រើនខែនៅឯប្រទេសថៃអ្វីដែលសំខាន់យើងឃើញថាពលករមានលក្ខណៈពីរយ៉ាងដែរទី1ពួកគាត់អត់ការងារធ្វើអញ្ចឹងបើអត់ការងារធ្វើនៅក្នុងហ្នឹងពួកគាត់ត្រូវត្រឡប់មកវិញបើត្រឡប់មកវិញគាត់មកទៅតាមដែលគេជូនមកគឺតម្លៃថ្លៃបើសិនជាឲ្យប៉ូលីសចាប់ឲ្យអីអញ្ចឹងគេបញ្ជូនមកគាត់អត់អស់លុយយ៉ាងច្រើនទេអញ្ចឹងគាត់មកចូលចាប់តាឡៃស័កនៅកម្ពុជាយើងហើយក៏តម្លៃចាប់តាឡៃស័កនៅកម្ពុជាអត់មានយកលុយយកកាក់ទៀតអញ្ចឹងពួកគាត់នឹងអាចត្រឡប់មកស្រុកវិញបានអានេះតាមយើងបានសាកសួរអំពីបញ្ហាទាំងអស់ហ្នឹងជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាតាមរយៈសម្លេងសារបៃតងធ្លាជាថ្មីទៀតថាអញ្ញាធរខេត្តឧត្តរមានជ័យត្រូវទប់ស្កាត់ក្រុមមេខ្យល់លួចនាំពលករខ្មែរឆ្លងដែនចូលទៅប្រទេសថៃដោយខុសច្បាប់នៅក្នុងពេលនេះលោកបញ្ជាក់ថាបើសិនជាអញ្ញាធរចាប់បានមេខ្យល់ត្រូវបញ្ជូនពួកគេទៅដាក់ក្នុងពន្ធនាគាររួចចាំបញ្ជូនទៅតុលាការកាត់ទោសតាមក្រោយអានេះជាប្រភេទជួញដូរមនុស្សនៅគេទឹកគេងកម្លាំងពលកម្មយកទៅធ្វើការនៅស្រុកគេហើយមិនបានប្រាក់ខែគ្រប់គ្រាន់ទៅគេប្រមាថទៅគេចាប់គ្រោះគុកសពហើយយ៉ាងដូច្នេះទៅធ្វើកិច្ចការងារហ្នឹងឲ្យបានល្អជាមួយនឹងប្រមូលអាពួកក្រុមហ្នឹងឲ្យអស់ណាអាហ្នឹងដើម្បីកាត់បន្ថយហើយនេះគឺជាការគោរពសិទ្ធិរស់រានមានជីវិតគោរពសិទ្ធិរបស់ប្រជាជនទូទាំងប្រទេសហើយ
អញ្ចឹងវាប៉ះពាល់ដល់អាអ្នកដែលវាមិនទុកឲ្យពួកអ្នកសិទ្ធិមនុស្សទៅការពារអាមនុស្សខូចនឹងម្នាក់ពីរអ្នកទៅបន្ថែមពីនេះទៀតមេដឹកនាំរបបលហ៊ុនសែនក៏បញ្ជាឲ្យអាជ្ញាធរខេត្តជាប់ព្រំដែនថៃទប់ស្កាត់មិនឲ្យពលករចេញចូលមកកម្ពុជាដោយមិនបានធ្វើចតលិខិតចំនួន14ថ្ងៃនោះឡើយអាជ្ញាធរខេត្តជាប់ព្រំដែនប្រទេសថៃរួមមានខេត្តប៉ៃលិនបាត់ដំបងមន្ទីរមានជ័យនិងខេត្តឧដុង្គមានជ័យជាដើមនៅតែបន្តដាក់ពង្រាយកងកម្លាំងប្រដាប់អាវុធជាច្រើនអ្នកយាមការពារតាំងតែងនៅតំបន់ព្រំដែនដើម្បីទប់ស្កាត់ពលករខ្មែរលួចចូលឆ្លងដែនទៅលេងស្រុកកំណើតដោយមិនបានធ្វើចតលិខិតរយៈពេលចំនួន14ថ្ងៃនោះចាប់តាំងពីចុងឆ្នាំ2020ដល់ថ្ងៃទី15កុម្ភៈឆ្នាំ2021នេះមានពលករខ្មែរជាង 35,000 នាក់ហើយបានត្រឡប់មកពីធ្វើការនៅឯប្រទេសថៃវិញក្នុងនោះក្រសួងសុខាភិបាលរកឃើញពលករប្រមាណជា90នាក់បានឆ្លងជំងឺ COVID-19 ទោះជាយ៉ាងណាពលករខ្មែរនៅក្នុងប្រទេសថៃភាគច្រើនជាពិសេសអ្នកធ្វើការខុសច្បាប់កំពុងជួបវិបត្តិធ្វើគ្រោះគឺនៅក្នុងប្រទេសថៃអត់ការងារធ្វើដោយសារតែការរីករាលដាលជំងឺ COVID-19 ផងនឹងបញ្ហាប្រជុំមិនអាចវិលមកកម្ពុជាវិញបានផងមន្ត្រីសិទ្ធិមនុស្សលោកសុំចន្ទគាយល់ថាវិធានការរបស់លោកហ៊ុនសែននេះអាចនឹងធ្វើឲ្យពលរដ្ឋជួបការលំបាកកាន់តែខ្លាំងដោយសារពួកគាត់អត់ការងារធ្វើនៅក្នុងស្រុកលោកបញ្ជាក់ទៀតថាដើម្បីដោះស្រាយបញ្ហានេះបានរដ្ឋាភិបាលគួរតែបញ្ជូនមន្ត្រីជំនាញពាក់ព័ន្ធចុះបង្រៀនប្រជាពលរដ្ឋធ្វើកសិកម្មនិងជួយរកទីផ្សារលក់កសិផលក្នុងតម្លៃសមរម្យជូនដល់កសិករដើម្បីឲ្យពួកគាត់មានការងារធ្វើរកប្រាក់ចំណូលដល់ស្រ័យជីវភាពរស់នៅប្រចាំថ្ងៃបានខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកអ្នករត់រមាក់កង់3និងអាជីវករមួយចំនួនត្អូញត្អែថាពួកគាត់ចាប់ផ្ដើមពិបាករកប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពកាន់តែខ្លាំងម្ដងទៀតក្រោយមានការផ្ទុះជំងឺ COVID-19 នៅក្នុងសហគមន៍ជាលើកទី3តើពួកគាត់ជួបការលំបាកយ៉ាងដូចម្ដេចខ្លះបាទលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណបាទលោកដេនៀងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងរបស់សកម្មជនសង្គមនិងសកម្មជនរបស់គណៈបកប្រឆាំងវិញម្ដងក្រុមគ្រួសារអ្នកជាប់ឃុំព្រួយបារម្ភចំពោះស្ថានភាពជំងឺគ្រួសាររបស់ពួកគេដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារថាអាចនឹងវិវត្តទៅរកភាពធ្ងន់ធ្ងរថែមទៀតដោយសារតែមន្ត្រីពន្ធនាគារមិនបានយកចិត្តទុកដាក់មើលថែនិងបញ្ជូនពួកគេទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខាងក្រៅមន្ត្រីសិទ្ធិមនុស្សយល់ថាមន្ត្រីពន្ធនាគារគួរយកចិត្តទុកដាក់ឲ្យបានខ្ពស់ចំពោះស្ថានភាពជំងឺរបស់អ្នកជាប់ឃុំនិងប្រព្រឹត្តស្មារភាពគ្នាចំពោះអ្នកជាប់ឃុំទាំងអស់បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេងរស្មីមានសេចក្តីរាយការណ៍មួយទៀតជុំវិញព័ត៌មាននេះក្រោយពីបានចូលជួបសួរសុខទុក្ខក្រុមគ្រួសារនិងសាច់ញាតិនៅក្នុងពន្ធនាគារព្រៃសរនៅថ្ងៃច័ន្ទទី29កុម្ភៈនេះក្រុមគ្រួសារអ្នកជាប់ឃុំមួយចំនួនបានបង្ហាញពីក្តីកង្វល់របស់ខ្លួនកូនស្រីអ្នកស្រីលឹមសានគឺកញ្ញាផានសាត់រៀបរាប់ថាម្ដាយរបស់កញ្ញានៅក្នុងពន្ធនាគារទទួលរងការលំបាកខ្លាំងរួមមានការភ្លេចភ្លាំងស្មារតីការជំងឺលើសម្ពាធឈាមរលាកសន្លាក់រ៉ាំរ៉ៃដើមមិនរួចជាដើមកញ្ញាទាមទារឲ្យមន្ត្រីពន្ធនាគារយកចិត្តទុកដាក់មើលថែទាំនិងបញ្ជូនម្ដាយទៅមន្ទីរពេទ្យខាងក្រៅដើម្បីពិនិត្យនិងព្យាបាលជំងឺគេមនីវដល់ពួកគាត់តែពាក់ព័ន្ធណានៅនៅនៅពន្ធនាគារធាននៅពន្ធនាគារហ្នឹងណាឲ្យគាត់យកចិត្តទុកដាក់អ្នកទៅនយោបាយទាំងអស់មើលថែសុខភាពគាត់ផងកុំយកគាត់ទៅដាក់ចោលធ្វើដោយគាត់អ្នកទូលក់ជាតិលក់ទឹកដីកុំធ្វើអញ្ចឹងអត់ត្រូវទេដោយសារអីគាត់អត់មានកំហុសអីទេយកគាត់ទៅដាក់ឲ្យដាក់ឲ្យអត់មើលថែគាត់ឲ្យបានល្អមើលថែសុខភាពពួកគាត់ទាំងអស់គ្នាផងកុំទុកគាត់ចោលអញ្ចឹងស្រដៀងគ្នានេះដែរប្រពន្ធរបស់លោកគង់សំអានគឺលោកស្រីឆៃឆៃហៀងប្រាប់អាស៊ីសេរីថាលោកស្រីអាណិតអសូប្តីដែលមានជំងឺគ្រោះនៅក្នុងតម្រងនោមប្រចាំកាយហើយពេលនេះមានសភាពស្គមខ្លាំងឈឺធ្មេញវិលមុខនិងគេងមិនគ្រប់គ្រាន់ដោយសារតែវិជុសកម្មនិងបន្ទប់ឃុំឃាំងតូចចង្អៀតធ្វើឲ្យចុះទ្រុឌទ្រោមទន់ខ្សោយខ្លាំងទីទីឲ្យថាឲ្យរដ្ឋាភិបាលតម្រូវគ្នាទៅចរចាគ្នាឲ្យបានជុំជុំគ្រួសារខ្ញុំវិញផងកុំយកខ្សែខុសត្រូវពួកគាត់ខុសតែមិនល្អអត់ចេះពួកកុហកអ្នកណាមិនជួយប្រជាជនតែទៅចាប់គាត់ទេអញ្ចឹងអយុធធនណាសូមឲ្យកលាខាងទម្លាក់រកការចោលទាំងប៉ុន្មានហើយខ្លាចសូមឲ្យគាត់ក្រៅឃុំពួកគាត់នេះគ្រួសារផងហើយគាត់អាសាវល់មុខ
ដោយឡែកក្រុមយុវជនមេដាធម្មជាតិនិងយុវជនខ្មែរថាវរៈដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរដែរប្រកាសត្រៀមខ្លួនកោះសក់ដើម្បីកាន់ទុកលើធនធានធម្មជាតិដែលត្រូវបានបំផ្លាញនិងដើម្បីសម្ដែងការដឹងគុណដល់សកម្មជនបរិស្ថានទាំងអស់ដែលបានលះបង់កម្លាំងកាយនិងកម្លាំងចិត្តដើម្បីការពារសម្បត្តិធនធានធម្មជាតិការប្រកាសត្រៀមខ្លួនកោះសក់នេះគឺជាការចូលរួមសាមគ្គីជាមួយនឹងយុវជនជាប់ឃុំម្នាក់ទៀតគឺលោកស្រីឈឿនដារាវីដែលបានកោះសក់ប៉ុន្មានថ្ងៃមុននេះដើម្បីទាមទាររកយុត្តិធម៌សង្គមប្រពន្ធលោកថនរដ្ឋាគឺលោកស្រីប៉ាត់រស្មីប្រាប់ថាលោកស្រីគាំទ្រស្វាមីចំពោះការបដិញ្ញាចិត្តកោសក់ដើម្បីបរិស្ថានទាមទារសិទ្ធិសេរីភាពឲ្យតុលាការឯករាជ្យនិងយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋខ្មែរទាំងមូលចំពោះការកោសក់របស់ស្វាមីនិងខ្ញុំខ្ញុំយល់ថាវាគឺជាសិទ្ធិសេរីភាពក៏ដូចជាការទាមទាររបស់គាត់ដើម្បីឲ្យតុលាការមានឯករាជ្យនិងយុត្តិធម៌សម្រាប់គាត់ជុំវិញរឿងនេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាមានប្រសាសន៍ថាអ្នកជំងឺដែលត្រូវជាប់ឃុំត្រូវឲ្យប៉ុស្តិ៍ពិនិត្យសុខភាពជាមុនសិនបើសិនបើប៉ុស្តិ៍ពិនិត្យសុខភាពពិនិត្យឃើញថាជាការចាំបាច់នឹងបន្តនីតិវិធីស្នើសុំអ្នកជំងឺជាប់ឃុំទៅព្យាបាលនៅមន្ទីរពេទ្យខាងក្រៅពន្ធនាគារអានឹងតើដែលយើងស្រាវជ្រាវមកជាមួយខាងប៉ុស្តិ៍សុខភាពវិញណាថាតើក្រោយពីពិនិត្យទៅគេសន្និដ្ឋានថាករណីគាត់នឹងគួរទៅបានព្យាបាលនៅក្រៅឬយ៉ាងម៉េចហើយជួនកាលគាត់អះអាងថាគាត់ឈឺនេះឈឺនោះទៅប៉ុន្តែជាក់ស្ដែងគាត់ប្រាប់បងប្អូនគាត់នៅក្រៅថាឈឺខ្លាំងឈឺធ្ងន់ឈឺអីចឹងទៅអ្នកក្នុងគេមើលផ្ទាល់ជាក់ស្ដែងឃើញថាគាត់អត់អីអានឹងឲ្យគេបញ្ជូនទៅម៉េចលោកដុតសាវណ្ណាឲ្យដឹងទៀតថាចំពោះក្រុមយុវជនមេដាធម្មជាតិនិងក្រុមយុវជនខ្មែរថាវរៈកោសក់ដើម្បីយុត្តិធម៌សង្គមលោកប្រាប់ថាក្រុមយុវជននៅក្នុងពន្ធនាគារមានសិទ្ធិជឿសាសនាក៏ប៉ុន្តែលោកថាពួកគេនឹងស្នើសុំទៅប្រធានពន្ធនាគារឬប្រធានមណ្ឌលដើម្បីកុំឲ្យចោទមន្ត្រីថាចាប់បង្ខំកន្លងទៅសាធារណជននិងមន្ត្រីសិទ្ធិមនុស្សបានរិះគន់អាជ្ញាធររបបក្រុងភ្នំពេញជំវិញការអនុវត្តច្បាប់ស្តង់ដារ2ចំពោះអ្នកជាប់ឃុំដែលក្រីក្រនិងអ្នកមានលុយមានអំណាចអ្នកជាប់ឃុំដែលក្រីក្រនិងអ្នកទោសមនសិការមិនងាយទទួលបានការអនុញ្ញាតឲ្យសម្រាប់ទៅព្យាបាលនៅមន្ទីរពេទ្យខាងក្រៅឡើយបើទោះបីជាពួកគាត់មានជំងឺធ្ងន់ធ្ងរឬក៏ស្នើសុំជាច្រើនដងបែបនេះក្តីផ្ទុយទៅវិញអ្នកជាប់ឃុំដែលជាអ ுக ្រិតជនដែលអ្នកមានលុយមានអំណាចអាចទទួលបានការអនុញ្ញាតឲ្យទៅសម្រាប់ព្យាបាលរយៈពេលវែងនៅមន្ទីរពេទ្យខាងក្រៅពន្ធនាគារបាននាយករងអង្គការលីកាដូទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សលោកអមសម្អាតមានប្រសាសន៍ថាអ្នកជាប់ឃុំមានសិទ្ធិទទួលបានសេវាសុខភាពដូចគ្នាដោយមិនរើសអើងរវាងអ្នកមាននិងអ្នកក្រនោះទេលោកបន្តថាបច្ចុប្បន្ននៅក្នុងពន្ធនាគារមានអ្នកជាប់ឃុំច្រើនហើយតូចចង្អៀតធ្វើឲ្យអ្នកជាប់ឃុំថប់អារម្មណ៍មួម៉ៅប៉ះពាល់ដល់សុខភាពនិងអាចប៉ះពាល់ដល់ដំណើរការក្តីរបស់អ្នកជាប់ឃុំផ្សេងទៀតលោកជំរិញឲ្យមន្ត្រីពន្ធនាគារគួរតែយកចិត្តទុកដាក់ឲ្យបានខ្ពស់ចំពោះស្ថានភាពជំងឺរបស់អ្នកជាប់ឃុំនៅក្នុងពន្ធនាគារនិងអនុញ្ញាតឲ្យមានសិទ្ធិស្មើភាពគ្នាចំពោះអ្នកជាប់ឃុំទាំងអស់ជនដែលជាប់ឃុំហ្នឹងគឺសិទ្ធិស្មើគ្នាអញ្ចឹងកន្លងមកយើងឃើញថាសិទ្ធិដូចជាខុសគ្នាមួយទៅហើយតែមានការខុសគ្នាហ្នឹងត្រង់ចេះដោយអុកញ៉ាមួយចំនួនឬក៏អ្នកមានលុយមួយចំនួនគាត់មានសិទ្ធិទៅសម្រាប់នៅទីពេទ្យយូរអញ្ចឹងការរត់ឆ្នាំទៀតអញ្ចឹងអ្នកដែលគាត់មានជំងឺដូចគ្នាត្រូវតែទទួលបានការទៅព្យាបាលដូចគ្នាក្រៅតែពីអង្គការសិទ្ធិមនុស្សក្នុងស្រុកនិងក្រុមគ្រួសារអ្នកជាប់ឃុំអង្គការសិទ្ធិមនុស្សជាតិនិងអង្គការសហជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំប្រទេសកម្ពុជាក៏តែងតែទទូចឲ្យរដ្ឋាភិបាលកម្ពុជាគិតគូរនឹងកែលម្អលក្ខខណ្ឌរស់នៅនិងសុខុមាលភាពរបស់អ្នកជាប់ឃុំពីព្រោះពួកគេគឺជាមនុស្សដែរប៉ះសិនបើពួកគេជាប់ឃុំស្របទៅតាមច្បាប់នោះពួកគេត្រឹមតែបាត់បង់សេរីភាពតែប៉ុណ្ណោះមិនមែនរងទុក្ខលំបាកនឹងការធ្វើបាបផ្សេងផ្សេងទៀតឡើយខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកអ្នករត់រមាក់កង់3និងអាជីវករមួយចំនួនបានត្អូញត្អែថាពួកគាត់ចាប់ផ្ដើមពិបាករកប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពកាន់តែខ្លាំងម្ដងទៀតហើយក្រោយពីមានការផ្ទុះជំងឺ COVID-19 នៅក្នុងសហគមន៍ជាលើកទី3ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាក់ឈ្មោះថាព្រឹត្តិការណ៍20កុម្ភៈមន្ត្រីអង្គការសង្គមស៊ីវិលយល់ថារដ្ឋាភិបាលគួរតែបញ្ចេញកញ្ចប់ថវិកាមួយជួយដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋដែលរងគ្រោះនៅក្នុងគ្រានេះ
បាទសូមស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកសនចាររដ្ឋាអំពីរឿងនេះដូចតទៅការឆ្លងរាតត្បាតជំងឺកូវីដ -19 ក្នុងសហគមន៍ជាលើកទី3ក្នុងក្រុងភ្នំពេញនេះកំពុងនាំឲ្យសកម្មភាពសេដ្ឋកិច្ចនានាធ្លាក់ចុះជាថ្មីម្ដងទៀតអ្នករ៉រម៉កកង់3ក្នុងក្រុងភ្នំពេញមួយរូបលោកសុភ័ក្ត្រារៀបរាប់ថាព្រឹត្តិការណ៍ឆ្លងជំងឺកូវីដ -19 20កុម្ភៈនេះមនុស្សម្នានៅភ្នំពេញហាក់ភ័យខ្លាចនិងមិនសូវដាហោដូចមុនឡើយធ្វើឲ្យការរកប្រាក់ចំណូលរបស់លោកធ្លាក់ចុះយ៉ាងខ្លាំងលោកបន្តថាក្រោយបញ្ចប់ព្រឹត្តិការណ៍3វិជ្ជាកន្លងទៅក្រុមអ្នករ៉រម៉កកង់3ដូចលោកចាប់ផ្ដើមសម្បូរភ្ញៀវដឹកនឹងអាចរកចំណូលបានឡើងវិញដោយក្នុងមួយថ្ងៃយ៉ាងហោចណាស់បាន40000រៀលដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃប៉ុន្តែរយៈពេល2ថ្ងៃចុងក្រោយនេះពួកលោករកត្រឹមតែ10000រៀលស្ទើរតែមិនបានផងខ្ញុំតារត់បានហ្នឹងខ្ញុំនឹងវេទនាបងឲ្យពួកអីខ្ញុំទៅពាក់តាំងពីការបងរំលោះកង់3ផងតាំងពីជ័យអង្ការផងបងឲ្យហើយគ្រប់សពឲ្យកូនរៀនដល់3ទៀតបងដល់ទៅរត់បានអញ្ចឹងអត់មានខវិការសម្រាប់ឲ្យកូនទៅរៀនណាបងហើយក៏ឲ្យទិញមួយថ្ងៃហូបមួយថ្ងៃហ្នឹងក៏ហើយដល់ទៅរត់បានអញ្ចឹងចាប់ដើមពិបាកចិត្តទៀតហើយបងឲ្យវាពិបាកមែនតើមកពេលអាមានជំងឺហ្នឹងកើតឡើងមកប៉ះពាល់ផលមកសម្រាប់គ្រួសារខ្ញុំគឺប៉ះពាល់ខ្លាំងហ្មងអ្នករ៉រម៉កកង់3រំនេះបន្តថាប្រពន្ធរបស់គាត់ដែលដានលក់នំប៉័ងដាក់ទៅដោះគោក៏មិនអាចលក់ដាច់ដូចមុនដែរបន្តពីផ្ទុះជំងឺកូវីដ -19 ក្នុងសហគមន៍ជាលើកទី3នេះប្រពន្ធខ្ញុំនឹងក៏លក់នំប៉័ងមកហើយមិនសមមិញនិយាយត្រង់មកនៅសល់8ដើមហ្នឹងហើយហើយគេអត់មានទទួលយកវិញទេគឺយើងសល់យើងចេះយកហូបហូបទៅបងឯងចេះឆ្នៃទៅហើយសល់8ដើមហ្នឹងគឺចូលដើមអស់លុយចំណេញបងឯងគេគឺអត់ទៅមានអ្នកទិញហូបឬគេខ្លាចអីមិនអីខ្ញុំអត់ទាន់ដឹងដែរបងបើអត់មានកូវីដគេចេះទិញទិញអ្នកលក់អាជីវករតាមទីផ្សារដែលគាត់ស្ពាយដើរលក់ប្រពន្ធខ្ញុំគាត់ស្ពាយដើរលក់ហើយបងក៏អត់មាននឹងអង្គុយនៅមួយកន្លែងអញ្ចឹងណាគាត់ស្ពាយនឹងកញ្ឆែងមួយគាត់ពាក់នឹងកាម៉ានឹងកកហើយគាត់រៀននៅពីមុខគាត់ដើរលក់មកកណាត់មកដើរមកកណាត់មកដើរអញ្ចឹងណាបងក្រៅពីអ្នករត់រមាក់កង់3រំនេះក្រុមអាជីវករតាមផ្សារមួយចំនួនក៏តូចតែអំពីការលក់ដូរមិនសូវដាច់ដូចមុនឡើយអាជីវករលក់ចាប់ហួយនៅផ្សារដាំកោមួយរូបគឺលោកស្រីវងសុផាន់និយាយថាប្រាក់ចំណូលលោកស្រីបានធ្លាក់ចុះដោយសារពេលមានកូវីដក្នុងសហគមន៍ម្ដងម្ដងលក់មិនសូវដាច់អត់ទូទៅអត់ចែលពូអត់សូវដាច់ដូចគ្នាមែនតែខ្ញុំទៅគៀងពួកគ្នាក៏អត់សូវដាច់ស្ងាត់ជាងមើលមករយៈមុនថាកូវីដលែងមានទៅរៀងលក់ដាច់សាលារៀនក៏បើកអីក៏បើកលក់ដាច់ទៅពេលមករត់មួយថ្ងៃមុនរៀងស្ងាត់បន្តិចមែនស្ងាត់ដែរព្រោះសិនណាយូរទួយបារម្ភខ្លាំងតែបើសិនឆាប់អត់អីទេគីឡូយើងពិបាកតែមួយផ្លែចឹងតែបើសិនយូរប៉ះពាល់ដែរហ្នឹងលោកពូប៉ះពាល់ជីវភាពរស់ស៊ីលក់ដូរដែរហ្នឹងណាការតូនតែនេះការមានឡើងក្នុងពេលដែលរដ្ឋាភិបាលកំពុងចាត់វិធានការទប់ទល់នឹងការឆ្លងរាតត្បាតនៃជំងឺកូវីដ -19 ក្នុងសហគមន៍ជាលើកទី3ឬហៅថាព្រឹត្តិការណ៍20កុម្ភៈដោយបានរឹតបន្តឹងនិងបិទក្លឹបកំសាន្តភោជនីយដ្ឋានព្រមទាំងផ្អាកដំណើរការទីតាំងមួយចំនួនទៀតក្នុងក្រុងភ្នំពេញប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធហៅកាត់ថា ID លោកវុនពៅទទួលស្គាល់ថាវិបត្តិនៃជំងឺកូវីដនេះបង្កផលប៉ះពាល់ជាក់ស្ដែងដល់ជីវភាពរស់នៅរបស់សមាជិកសេដ្ឋកិច្ចក្រៅប្រព័ន្ធរបស់លោករាប់ពាន់នាក់លោកថាព្រឹត្តិការណ៍ថ្ងៃទី28វិច្ឆិកាគឺបានធ្វើអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធរងគ្រោះធ្ងន់ធ្ងរម្ដងរួចមកហើយដូច្នេះព្រឹត្តិការណ៍20កុម្ភៈនេះនឹងកាន់តែធ្វើពួកគាត់កាន់តែរងគ្រោះធ្ងន់ធ្ងរបន្ថែមទៀតនៅក្នុងការរកប្រាក់ចំណូលដោះស្រាយជីវភាពប្រចាំថ្ងៃខ្ញុំគិតថាបរដ្ឋគិតគូរតើតើរឿងដឹកនិញសពសារពើជាពិសេសអាហារហូបចុកប្រចាំថ្ងៃកុំឲ្យឡើងថ្លៃថ្លៃហ្គាសថ្លៃសាំងកុំឲ្យឡើងថ្លៃហើយទប់ស្កាត់មួយទៀតរដ្ឋគួរតែមានចិញ្ចប់ថវិកាណាមួយដើម្បីជួយដល់ពលរដ្ឋនៅពេលដែលខ្វះខាតខ្ញុំគិតថាវាអាចមានលទ្ធភាពទៅរួចតាមការមើលឃើញរបស់ខ្ញុំព្រោះឃើញរដ្ឋមានទទួលបានជំនួយពីសពរដ្ឋសធរជាច្រើនអញ្ចឹងរដ្ឋគួរតែបញ្ចេញកញ្ចប់ថវិកាដើម្បីធ្វើយ៉ាងណាដោះទល់មកគ្រាមគ្រាសម្រាប់ពួកយើងធ្វើការក្រៅពន្ធដែលកំពុងតែស្ថិតក្នុងភាពក្រីក្រសម្រាប់តើតោងទៅនឹងករណីនេះអាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបពីប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានទេនៅថ្ងៃទី21កុម្ភៈដោយទូរស័ព្ទចូលពុំមានអ្នកទទួលអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងអ្នកធ្វើការក្នុងវិស័យមួយចំនួនដូចជាសេវាកំសាន្តកាស៊ីណូសន្តាគារអ្នករត់រមាក់កង់បីជាដើមព្រួយបារម្ភថាប្រសិនបើជំងឺកូវីដ -19 នៅតែអូសបន្លាយតទៅទៀតពួកគាត់អាចនឹងជួបបញ្ហាធ្ងន់ធ្ងរតើតោងនឹងបញ្ហាជីវភាពប្រចាំថ្ងៃការសុំបំណុលធនាគារពីព្រោះឥឡូវនេះពួកគាត់ចាប់ផ្ដើមមានបញ្ហាជីវភាពប្រចាំថ្ងៃបណ្ដាហើយពលរដ្ឋក៏រិះគន់ដែរថាការផ្ទុះជំងឺកូវីដ -19 ក្នុងសហគមន៍លើកទី3នេះគឺកើតចេញពីការធ្វើប្រហែសរបស់អាជ្ញាធររដ្ឋាភិបាលទើបបណ្ដាលឲ្យពួកគាត់ត្រូវរងគ្រោះផ្ទុំផ្ទួនម្ដងហើយម្ដងទៀតខ្ញុំសនចាររដ្ឋាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនអ
បាត់ពាក់ព័ន្ធនឹងបញ្ហាខ្មែរក្រៅមួយម្ដងជនភៀសខ្លួនជាខ្មែរកម្ពុជាក្រៅ200នាក់ដែលកំពុងមានបញ្ហាជីវភាពរស់នៅប្រចាំថ្ងៃដោយសារតែពួកគេមិនអាចចេញក្រៅផ្ទះដើម្បីស្វែងរកការងារធ្វើព្រោះជំងឺ COVID-19 កំពុងរាតត្បាតខ្លាំងនៅប្រទេសថៃពួកគេអំពាវនាវឲ្យសប្បុរសជននិងអង្គការសង្គមស៊ីវិលជួយប្រសិនមិនដូច្នោះទេពួកគេអាចដាច់បាយស្លាប់នៅពេលខាងមុខនេះបាទពីរដ្ឋធានី Washington លោកយុនសាមៀនមានសេចក្តីរាយការណ៍លម្អិតអំពីរឿងនេះជនភៀសខ្លួនអ្នកនាងស៊ីខុលក៏ដូចជាជនភៀសខ្លួនខ្មែរក្រោមផ្សេងទៀតដែលកំពុងជាប់ផុងនៅប្រទេសថៃស្វែងរកសិទ្ធិជ្រកកោននៅប្រទេសទី3នោះកំពុងខ្វះខាតប្រាក់ចាយវាយនិងម្ហូបអាហារសម្រាប់ទ្រទ្រង់ជីវភាពរស់នៅប្រចាំថ្ងៃដោយសារតែជំងឺ COVID-19 កំពុងវាយប្រហារថៃអ្នកនាងស៊ីខុលប្រាប់អេស៊ីសេរីថាអ្នកនាងមិនអាចចេញក្រៅផ្ទះដើម្បីស្វែងរកការងារធ្វើបានទេដោយសារតែព្រួយបារម្ភពីការឆ្លងជំងឺ COVID-19 ដ៏កាចសាហាវមួយនេះប្រហែលរយៈនេះខ្ញុំឈឺខ្ញុំអាចបានតែធ្វើការហេតុទីមួយទៅខ្ញុំខ្លាច COVID ឆ្លងនៅក្នុងសាស៊ីមុងមឹងគឺមានឆ្លងហេតុហ្នឹងហើយខ្ញុំអាចហ៊ានទៅធ្វើដែរតែមួយអាចសូវស្រួលខ្លួនទៀតហេតុតែអ្នកចិនភៀសខ្លួនហើយចិនភៀសខ្លួនកាន់កឹកខ្ញុំក៏អត់មានការងារធ្វើដូចគ្នាបងពួកអីកាន់កឹកទៅបេះបន្លែតាមឡានអញ្ចឹងថ្ងៃខ្លះបានថ្ងៃខ្លះអត់មានទេតើណាឡានបន្លែគេចូលមកគេទេហៅគាត់ទៅធ្វើទៅកឹកមានការងារធ្វើហើយក្នុងមួយឡានអញ្ចឹងម្នាក់បានតែជាង100បាតហើយបងយ៉ាងហោចណាស់ក៏មានពលរដ្ឋខ្មែរក្រោមប្រមាណ770គ្រួសារស្មើនឹង200នាក់កំពុងសុំសិទ្ធិជ្រកកោននៅប្រទេសទី3ក្នុងទីក្រុងមួយចំនួននៅប្រទេសថៃដោយគេចចេញពីការធ្វើទុកបុកម្នេញពីអាជ្ញាធរវៀតណាមអ្នកនាងស៊ីខុលបានភៀសខ្លួនពីស្រុកកំណើតកំពុងគ្រប់គ្រងដោយរដ្ឋាភិបាលវៀតណាមបន្ទាប់ពីនាងបានចេញមុខតវ៉ាសម្ដែងមតិទាមទារសិទ្ធិជាជនជាតិដើមកំណើតតាមបណ្ដាញសង្គម Facebookសប្តាហ៍ថ្ងៃនាងរស់បានដោយសារតែអង្គការនៅថៃខ្លះបានផ្ដល់ជាអង្គការសម្រាប់ហូបជាប្រចាំខែអ្នកនាងថាទោះបីអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR ទទួលស្គាល់អ្នកនាងជាជនភៀសខ្លួនក៏ដោយប៉ុន្តែនាងគ្មានសិទ្ធិរកការងារធ្វើស្របច្បាប់នៅប្រទេសថៃនោះទេអ្នកនាងបានលួចលាក់ធ្វើការងាររហូតដល់ជំងឺ COVID-19 វាយប្រហារទីក្រុងដែលអ្នកនាងរស់នៅដល់សប្តាហ៍ថ្ងៃនេះខ្ញុំធ្វើការតែដោយសារតកែគេអនុញ្ញាតខ្លួនខ្ញុំដែរបើខ្ញុំអាចធ្វើការបានតែបើថាគេមិនអនុញ្ញាតខ្ញុំបើខ្ញុំមិនអាចធ្វើបានព្រោះអីខ្ញុំអត់មានប៉ាសពតអត់មានវីសាធ្វើការដូចគេមករយទីអានេះខ្ញុំគឺចិត្តធ្វើខ្លួនដូចគេដែរហើយទីមួយទៀតគឺដោយសារគេឃើញជាជីវយើងពិបាកគ្រាន់ចំណូលអត់បានហើយនឹងឲ្យគេទទួលយើងធ្វើការដោយលួចលាក់ហ្នឹងបងខ្ញុំធ្វើការឲ្យគេចិត្តដូចគេទេជនភៀសខ្លួនខ្មែរក្រោមជាង200នាក់បន្តជាប់ផុងនៅប្រទេសថៃដើម្បីសុំសិទ្ធិជ្រកកោននៅប្រទេសទី3មិនទាន់បានសម្រេចជនភៀសខ្លួនមួយចំនួនអះអាងថាពួកគេភៀសខ្លួនមកសុំសិទ្ធិជ្រកកោននៅថៃដោយសារតែពួកគេរងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរវៀតណាមទាំងសិទ្ធិដីធ្លីការបញ្ចេញមតិការប្រើប្រាស់បណ្ដាញសង្គមនិងសាសនាជាដើមអង្គការសិទ្ធិមនុស្សអន្តរជាតិលើកឡើងថាការរងចាំផ្ដល់សិទ្ធិជាជនភៀសខ្លួនទៅរស់នៅប្រទេសទី3របស់ខ្មែរក្រោមបណ្ដាលឲ្យពួកគេរងការកេងប្រវ័ញ្ចនិងការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរសមាជិកសមាគមជនភៀសខ្លួនខ្មែរក្រោមលោកស្រីយឿងទីកងដែលបានភៀសខ្លួនពីស្រុកកំណើតដោយសារតែអាញាធរវៀតណាមតាមចាប់ប្រាប់អាស៊ីសេរីថាជនភៀសខ្លួនខ្មែរក្រោមកំពុងខ្វះខាតការងារបណ្ដាលឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ជីវភាពប្រចាំថ្ងៃរបស់ពួកគេលោកស្រីថាខ្មែរក្រោមមិនសូវហ៊ានចេញពីផ្ទះដោយសារតែខ្លាចប៉ូលីសថៃចាប់ខ្លួននិងម្យ៉ាងទៀតខ្លាចឆ្លងជំងឺ COVID-19 ទោះបីជាយ៉ាងណាមិនទាន់មានជនភៀសខ្លួនខ្មែរក្រោមណាម្នាក់ឆ្លងជំងឺ COVID-19 នៅឡើយទេលោកស្រីយឿងទីកងសំណូមពរឲ្យសប្បុរសជននិងអង្គការសង្គមស៊ីវិលជួយដល់ជនភៀសខ្លួនខ្មែរក្រោមដើម្បីធានាថាពួកគេមិនស្លាប់ដោយសារតែអត់បាយឥឡូវនៅចុងក្រោយនេះខ្ញុំសូមឲ្យបងប្អូនសូមឲ្យមេត្តាជួយខ្ញុំជួយដល់បងប្អូនជនជាតិខ្លួនខ្មែរក្រមយ៉ាងនៅប្រទេសថៃផងព្រោះសប្តាហ៍នេះពួកគាត់ទាំងខ្ញុំឯងនឹងពិតជាពិបាកមែនទែនដឹងគិតយ៉ាងណាទេហើយជាពិសេសគឺនៅឆ្លៃទៀតគេមិនដែលខានមកខែណាទេគេត្រូវតែអំពាវយកគ្រប់ខែអញ្ចឹងណាអញ្ចឹងបងប្អូនយ៉ាងគិតពិតជាពិបាកមែនទែនឥឡូវសូមឲ្យបងប្អូនជួយដល់ជនភៀសខ្លួននៅប្រទេសថៃផង
សពថ្ងៃនេះជនភៀសខ្លួនខ្មែរក្រោមជាច្រើនអ្នកនៅមិនទាន់ទទួលបានសិទ្ធិជាជនភៀសខ្លួននៅឡើយទេទោះបីអ្នកខ្លះបានដាក់ពាក្យសុំសិទ្ធិជ្រកកោនជិត10ឆ្នាំមកហើយក្តីពួកគាត់កំពុងរស់នៅតែលតោលមិនមានសង្ឃឹមទៅថ្ងៃអនាគតពាក់ព័ន្ធទៅនឹងវិបត្តិជនភៀសខ្លួនខ្មែរក្រោមនេះអង្គការសង្គមស៊ីវិលដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកកំពុងស្វែងរកវិធីជួយដោះស្រាយវិបត្តិជនភៀសខ្លួនខ្មែរក្រោមនៅប្រទេសថៃនេះមន្ត្រីព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាប្រជាអធិការវត្តខេមរៈរាំងសីនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាព្រះភិក្ខុសឹងជាងរតនាមានថរដីកាថាសហព័ន្ធកំពុងតស៊ូមតិនឹងប្រទេសមួយចំនួនដើម្បីឲ្យរដ្ឋាភិបាលប្រទេសទាំងនោះទទួលយកជនភៀសខ្លួនខ្មែរក្រោមទៅរស់នៅប្រទេសទី3សហព័ន្ធខ្មែរកម្ពុជាក្រមនឹងបានទំនាក់ទំនងជាមួយនឹងអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួននៅទីក្រុងបង់កកប្រទេសថៃនិងនៅទីក្រុងសឺណែវប្រទេសស្វីសជាមួយនឹងសហគមន៍អន្តរជាតិរួមជាមួយនឹងប្រទេសមួយចំនួនទៀតនៅលើសកលលោកនេះដើម្បីជួយធ្វើអន្តរាគមន៍ជួយយកជនភៀសខ្លួនខ្មែរក្រមនេះមករស់នៅប្រទេសទី3ផងដែរកាលពីចាប់ផ្ដើមនៃជំងឺ COVID-19 កាលពីឆ្នាំ2020សហព័ន្ធខ្មែរកម្ពុជាក្រោមធ្លាប់បានប្រមូលថវិកាប្រមាណ 10,000 ដុល្លារជួយដល់ជនភៀសខ្លួនខ្មែរក្រោមព្រះភិក្ខុសឹងយើងរតនាអំពាវនាវដល់សមាជិកសហព័ន្ធនិងសប្បុរសជនទាំងអស់មេត្តាជួយឧបត្ថម្ភដល់ជនភៀសខ្លួនខ្មែរក្រោមដែលកំពុងរងទុក្ខវេទនានៅប្រទេសថៃនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការ Human Rights Watch លោក Phil Robertson ធ្លាប់ប្រាប់អាស៊ីសេរីថាពលរដ្ឋខ្មែរក្រោមនិងជនភៀសខ្លួនខ្មែរក្រោមមិនសូវទទួលបានការចាប់អារម្មណ៍ពីប្រទេសដែលទទួលយកជនភៀសខ្លួននោះទេលោកថាមានប្រទេសមួយចំនួនតូចតែប៉ុណ្ណោះបានពិចារណាផ្ដល់សិទ្ធិជ្រកកោនដល់ពួកគេដែលជាហេតុបណ្ដាលឲ្យពួកគេជួបប្រទះបញ្ហាមិនចេះចប់មិនចេះហើយហើយក៏រងការធ្វើទុកបុកម្នេញពីសំណាក់មន្ត្រីពុករលួយខ្លះនឹងការកេងប្រវ័ញ្ចកម្លាំងពលកម្មពីសំណាក់ថៅកែថៃទទួលបានប្រាក់ខែតិចជាងប្រាក់ខែគូលជាដើមលោកស្នើឲ្យអាជ្ញាធរថៃផ្ដល់ការការពារដល់ជនភៀសខ្លួនខ្មែរក្រោមនៅថៃទាំងនោះជាជាងចាត់ទុកពួកគេជាពលករខុសច្បាប់ដែលងាយនឹងត្រូវអាជ្ញាធរចាប់និងឃុំខ្លួនវៀតណាមបានគ្រប់គ្រងទឹកដីខ្មែរកម្ពុជាក្រោមអស់រយៈពេល72ឆ្នាំហើយចាប់តាំងពីបារាំងបានកាត់ទឹកដីខ្មែរក្រោមទាំងខុសច្បាប់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949មកចាប់តាំងពីបានគ្រប់គ្រងទឹកដីកម្ពុជាក្រោមមកវៀតណាមបានធ្វើទុកបុកម្នេញលើពលរដ្ឋខ្មែរក្រោមនិងចង់ប្រែក្លាយជនជាតិខ្មែរក្រោមឲ្យទៅជាជនជាតិវៀតណាមប៉ុន្តែការខំប្រឹងប្រែងរបស់វៀតណាមមិនបានជោគជ័យរហូតដល់មានការតស៊ូប្រឆាំងរបស់ពលរដ្ឋខ្មែរក្រោមរហូតដល់ខ្មែរក្រោមមួយចំនួនត្រូវបង្ខំចិត្តរត់ចោលស្រុកកំណើតបច្ចុប្បន្នខ្មែរក្រោមនៅលើទឹកដីកំណើតនិងនៅក្រៅប្រទេសកំពុងធ្វើយុទ្ធនាការស្វែងរកសិទ្ធិស្វ័យសម្រេចដោយខ្លួនឯងទៅថ្ងៃអនាគតខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពលករខ្មែរធ្វើការនៅក្នុងប្រទេសថៃត្អូញត្អែរពីផលលំបាករបស់ខ្លួនក្រោយរដ្ឋាភិបាលកម្ពុជាហាមប្រាមមិនឲ្យពលកររបស់ខ្លួនឆ្លងដែនចូលមកទឹកដីប្រទេសកម្ពុជាស្របពេលដែលប្រទេសថៃរឹតបន្តឹងចំពោះពលករបរទេសខុសច្បាប់មន្ត្រីធ្វើការផ្នែកសិទ្ធិពលករយល់ថារដ្ឋាភិបាលកម្ពុជាហាក់ខ្វះចន្លោះក្នុងការបំពេញការងារតាមទូនាទីនិងមិនសូវយកចិត្តទុកដាក់ចំពោះទុក្ខលំបាករបស់ពលករនៅក្រៅប្រទេសនោះទេបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ជុំវិញព័ត៌មាននេះពលករធ្វើការខុសច្បាប់នៅប្រទេសថៃមួយចំនួនកំពុងរស់នៅក្នុងជីវភាពលំបាកគ្មានការងារធ្វើគ្មានប្រាក់ចំណូលនិងបារម្ភពីការចាប់ខ្លួនក្រោយរដ្ឋាភិបាលថៃចាប់ផ្ដើមចោះឆែកឆេរត្រួតពិនិត្យច្រើនជាងមុនទៅលើពលករបរទេសពួកគេទទូចឲ្យរដ្ឋាភិបាលកម្ពុជា
ជួយអន្តរាគមចំពោះពលករខ្មែរដែលកំពុងធ្វើការខុសច្បាប់នៅប្រទេសថៃនិងបន្ធូរបន្ថយការរឹតបន្តឹងតាមច្រកព្រំដែនពលករខ្មែរធ្វើការនៅប្រទេសថៃលោកនួនប៊ុនរៀបរាប់ថាលោកបានចុះបញ្ជីការងារនៅក្នុងប្រទេសថៃរួចរាល់ហើយប៉ុន្តែលោកពុំទាន់មានថៅកែដែលធានាចំពោះការងាររបស់លោកឲ្យស្របតាមគោលការណ៍របស់រដ្ឋាភិបាលថៃនោះនៅឡើយទេលោកបន្តថាការរឹតបន្តឹងរបស់រដ្ឋាភិបាលទាំងពីរធ្វើឲ្យលោកពិបាកនៅក្នុងការរកថៅកែដើម្បីធានាចំពោះរឿងនេះលោកថាអាជ្ញាធរថៃចាប់ផ្ដើមចុះត្រួតពិនិត្យជាច្រើនកន្លែងធ្វើឲ្យលោកនិងពលករផ្សេងទៀតពុំហ៊ានចេញដើរផ្ដេសផ្ដាសនោះទេលោកត្អូញត្អែថាលោកកំពុងជួបការលំបាកនៅក្នុងជីវភាពរស់នៅដោយសារលោកពុំមានការងារច្បាស់លាស់នៅមួយកន្លែងនោះទេពលគឺលោកត្រូវចល័តគ្រប់កន្លែងនិងមិនទៀងទាត់ដើម្បីស្វែងរកការងារធ្វើលោកស្នើឲ្យរដ្ឋាភិបាលកម្ពុជាជួយគិតគូរដល់ពលករដែលកំពុងរស់នៅក្នុងប្រទេសថៃដែលពុំមានឯកសារការងារស្របច្បាប់និងលាក់បំពួនដោយសារភ័យខ្លាចអាជ្ញាធរថៃចាប់បញ្ជូនត្រឡប់ទៅវិញតែថ្ងៃនេះខ្ញុំនិយាយទៅចេញកន្លែងមួយចូលកន្លែងមួយនិយាយពីការងារវាមិនបានទឹកទេទៅកន្លែងនោះក៏គួរមានការងារធ្វើទៅកន្លែងនេះគ្មានការងារទេអញ្ចឹងនិយាយថាប្រការយើងក៏តិចតួចអញ្ចឹងខ្ញុំសូមស្នើដល់រដ្ឋាភិបាលម៉ែនឹងដោះស្រាយពីរឿងពលករក្នុងប្រទេសថៃនឹងគ្នាដាច់ការងារគ្រប់តែគ្នានិយាយទៅមានដល់ស្បាត់អត់លុយអត់កាក់បានថាហូបមកគីមកគីណាតំណាងពលករធ្វើការនៅប្រទេសថៃលោកស្រីឈៀតណៃថ្លែងថាពលករជាច្រើនកំពុងធ្លាក់ខ្លួនលំបាកនិងរស់នៅលាក់ពួនដោយសារតែភ័យខ្លាចអាជ្ញាធរថៃចាប់ខ្លួនលោកស្រីបន្តថាពលករមួយចំនួនមិនមានឯកសារការងារដោយសាររដ្ឋាភិបាលថៃបានបិទបញ្ចប់ការចុះបញ្ជីធ្វើបានការងារខ្លះទៀតត្រូវថៃកែកັບគេងមិនបើកប្រាក់ឲ្យពួកគេនិងដកហូតឯកសាររបស់ពួកគេទុកជាដើមលោកស្រីថាអំឡុងពេលរឹតបន្តឹងនេះពលករជាច្រើនត្រូវអាជ្ញាធរថៃចាប់ខ្លួននិងត្រូវបង់ប្រាក់ផាកពិន័យជាច្រើនសែនបាតឲ្យទៅប៉ូលីសដើម្បីដោះដូរនឹងសេរីភាពប៉ុន្តែពួកគេបានខ្លាចទៅជាកូនបំណុលរបស់គេទៅវិញលោកស្រីទៅទូជឲ្យរដ្ឋាភិបាលកម្ពុជាគួរជំរុញទៅរដ្ឋាភិបាលថៃដើម្បីពិនិត្យនិងរៀបចំឯកសារឲ្យពលករទាំងនោះឲ្យស្របច្បាប់ឡើងវិញក្នុងពេលមានការរឹតបន្តឹងបែបនេះអុយអ្នកដែលវាអត់ស្របច្បាប់គឺជួបការលំបាកច្រើនណាស់សម័យកូវីដនេះណាគ្នាមកគ្នាដើម្បីថារួដោះលុយរត់ណាដល់ពេលមកជាទៅប៉ះចាប់ជាទៅហើយចាប់ហើយសងហេតុទៅផ្ទះវិញនេះបានលុយអុយហើយគឺខ្ញុំបរិស័ទគេយកលុយពីខ្ញុំក៏ខ្ញុំក៏បង់ឲ្យគេព្រីទៅវាបញ្ហាវាអុយយ៉ាប់អាស៊ីសេរីបានជាយាមតាក់ទងទៅអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងនិងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីសុំការឆ្លើយតបអំពីករណីនេះនៅថ្ងៃទី21ខែកុម្ភៈប៉ុន្តែទូរស័ព្ទចូលជាច្រើនដងពុំមានអ្នកទទួលក្រសួងការងារថៃបានបើកឲ្យពលករបរទេសចុះឈ្មោះធ្វើបានស្នាក់នៅនិងធ្វើការស្របច្បាប់ក្នុងប្រទេសថៃរយៈពេល2ឆ្នាំចាប់ពីថ្ងៃទី15ខែមករាដល់ថ្ងៃទី13ខែកុម្ភៈដំណើរការនៃការចុះឈ្មោះនេះអាជ្ញាធរថៃតម្រូវឲ្យពលករបង់ប្រាក់ប្រមាណ 9,000 បាតស្មើនឹងប្រមាណ300ដុល្លារអាមេរិកកាលបរិច្ឆេទនេះបានផុតកំណត់និងពលករជាច្រើនទៀតនៅបន្តរស់នៅខុសច្បាប់ដដែលរាជរដ្ឋាភិបាលកម្ពុជាវិញមិនបានអើពើឬក៏ចាត់វិធានការណាមួយដើម្បីជួយដល់ពលករទាំងនោះទេថែមទាំងចេញបទបញ្ជាថ្មីឲ្យអាជ្ញាធរនៅតាមព្រំដែនរដ្ឋបន្ទឹងនិងហាមមិនឲ្យពលករខ្មែរឆ្លងដែនចូលប្រទេសខ្លួនទៅវិញមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកសិទ្ធិការងារលោកឌីធេហូយ៉ាឲ្យដឹងថាអាជ្ញាធរគួរយកចិត្តទុកដាក់ចំពោះពលករដែលកំពុងរស់នៅខុសច្បាប់ក្នុងប្រទេសថៃលោកបន្តថាការហាមប្រាមមិនឲ្យពលករខ្មែរឆ្លងដែនចូលទឹកដីរបស់ខ្លួននេះគឺជារឿងមិនសមហេតុផលនោះទេក្នុងពេលដែលពលករទាំងនោះកំពុងជួបបញ្ហាជាមួយអាជ្ញាធរថៃលោកទទូចអរដ្ឋាភិបាលថៃគួរមានការយោគយល់បន្ថែមចំពោះពលករទាំងនោះដោយពន្យារពេលក្នុងការចុះបញ្ជីនិងធ្វើឯកសារជូនពួកគេហើយពលករគួរមានភាពក្លាហានក្នុងការតស៊ូមតិទាមទារសិទ្ធិនិងការគាំពារពីរដ្ឋាភិបាលកម្ពុជាហើយរដ្ឋាភិបាលកម្ពុជាក៏គួរពង្រឹងការងារនិងការយកចិត្តទុកដាក់ដល់ពលករបន្ថែមទៀតដើម្បីកុំឲ្យមានការរិះគន់កាន់តែខ្លាំងការត្រឡប់មកវិញឬមិនត្រឡប់មកវិញនេះវាជាជំរើសរបស់គាត់ឧទាហរណ៍ថាគាត់អត់មានការងារធ្វើអត់មានប្រាក់ចំណូលបើមិនឲ្យគាត់ត្រឡប់មកវិញតើគោលនយោបាយរបស់រដ្ឋហ្នឹងឆ្លើយតបណាការអត់មានការងារធ្វើគាត់អត់លថៃណាខ្ញុំយល់ថាក្នុងកលសារនេះថៃនៅមិនទាន់បើកប្រទេសណាមួយតែបើសិនជាគាត់អត់មានការងារធ្វើហើយយើងថាមិនឲ្យគាត់មកតើគាត់រស់នៅរបៀបម៉េចអាជ្ញាធរកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែននៃប្រទេសទាំងពីរកាលពីខែមីនាឆ្នាំ2020ដើម្បីទប់ស្កាត់ការរាតត្បាតជំងឺ Covid-19 ហើយរហូតមកដល់ពេលនេះមិនទាន់បើកដំណើរការឡើងវិញនៅឡើយទេ
ការបិទច្រកព្រំដែននេះបានប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នោះដោយសារពួកគាត់អត់ការងារធ្វើជាមួយគ្នានេះអាជ្ញាធរខេត្តជាប់ព្រំដែននៃប្រទេសថៃរួមមានខេត្តបាត់ដំបងប៉ៃលិនបន្ទាយមានជ័យនិងឧត្តរមានជ័យជាដើមបានបន្ថែមកងកម្លាំងប្រដាប់អាវុធច្រើននាក់ចុះត្រួតពិនិត្យតឹងតែងនៅតាមតំបន់ព្រំដែនដើម្បីទប់ស្កាត់ពលករខ្មែរលួចឆ្លងដែនខុសច្បាប់ចូលមកកម្ពុជាវិញដោយពុំបានធ្វើចាត់តិល័យសាកចំនួន14ថ្ងៃពលករខ្មែរឲ្យដឹងថាពួកគាត់នៅពេលនេះកំពុងស្ថិតនៅក្នុងស្ថានភាពលំបាកខ្លាំងដោយរស់នៅនិងធ្វើការនៅក្នុងប្រទេសថៃមិនបានហើយចង់វិលមកកម្ពុជាវិញក៏មិនកើតប្រៀបដូចជាចុះទឹកជួបក្រពើឡើងលើជួបខ្លាដូច្នោះដែរនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington